ដោយសារភាពភ័យខ្លាចធ្វើឲ្យខ្ញុំមិនមានមិត្តភ័ក្តិធ្វើឲ្យការសិក្សារបស់ខ្ញុំខ្សោយហើយបូករួមនឹងការដែលខ្ញុំមានបញ្ហាឈឺរលាកសំគូហើយធ្វើឲ្យខ្ញុំបានសម្រេចចិត្តបញ្ចប់ការសិក្សានៅត្រឹមថ្នាក់ទី5ហើយបន្តមកគ្រួសារខ្ញុំចាប់ផ្ដើមធ្លាក់ចុះនៅសេដ្ឋកិច្ចភាសាពីមុនគ្រួសារខ្ញុំមានសេដ្ឋកិច្ចល្អប្រសើរហើយក៏មានបញ្ហាជាច្រើននៅក្នុងក្រុមគ្រួសារមានការឆ្លោះប្រកែកគ្នាហើយធ្វើឲ្យខ្ញុំមានការតក់ស្លុតឬភ័យខ្លាចនៅកិច្ចការទាំងនោះប្រសិនបើបងប្អូនពេញចិត្តនឹងរាល់វីដេអូទីបន្ទាល់ដែលយើងខ្ញុំបានផលិតសូមចូលទៅកាន់ទំព័រ Facebook មុនខ្មាស់រួចចុច Like និងចុចតំណភ្ជាប់ YouTube នេះរួច Subscribe ដើម្បីទទួលបានវីដេអូទីបន្ទាល់និងការលើកទឹកចិត្តថ្មីថ្មីបន្ថែមទៀតសូមព្រះប្រទានពរ ខ្ញុំបានឈ្មោះវិបុលខ្ញុំបានទទួលជឿព្រះយេស៊ូវអស់រយៈពេល10ឆ្នាំការដែលខ្ញុំជឿព្រះយេស៊ូវគឺនៅក្នុងឆ្នាំ2014ខ្ញុំមិនខ្មាស់ចំពោះដំណឹងល្អនៃព្រះយេស៊ូវគ្រីស្ទទេខ្ញុំបានកើតនៅក្នុងក្រុមគ្រួសារដែលជឿនៅលើព្រះពុទ្ធសាសនាដោយសារអំពើម្ដាយខ្ញុំបានជឿតាមពីដូនតាពីអំពើម្ដាយរបស់គាត់ហើយបន្តមកដល់ពួកគាត់ក៏បន្តមកដល់ខ្ញុំដែរពេលដែលខ្ញុំបានចែកកំណើតម្ល៉េះខ្ញុំបានប្រាប់ខ្ញុំថាខ្ញុំមានបញ្ហាឈឺច្រើនហើយបញ្ហាធំមួយគឺខ្ញុំបានអលាកស្រោមខួរអ្វីមួយដែលរាំងស្ទះខ្ញុំនៅក្នុងជីវិតរបស់ខ្ញុំជាការលំបាករបស់ខ្ញុំគឺខ្ញុំមានសេចក្តីភ័យខ្លាចដោយសារភាពភ័យខ្លាចធ្វើឲ្យខ្ញុំមិនមានមិត្តភ័ក្តិមិនធ្វើឲ្យខ្ញុំការសិក្សារបស់ខ្ញុំខ្សោយហើយបូករួមនឹងការដែលខ្ញុំមានបញ្ហាឈឺរលាកសំគូហើយធ្វើឲ្យខ្ញុំបានសម្រេចចិត្តបញ្ចប់ការសិក្សានៅត្រឹមថ្នាក់ទី5ហើយបន្តមកគ្រូសាស្ត្រខ្ញុំចាប់ដើមធ្លាក់ចុះនៅសេដ្ឋកិច្ចភាសាពីមុនគ្រូសាស្ត្រខ្ញុំមានសេដ្ឋកិច្ចល្អប្រសើរហើយក៏មានបញ្ហាជាច្រើននៅក្នុងក្រុមគ្រូសាស្ត្រមានការឆ្លោះប្រកែកគ្នាហើយធ្វើឲ្យខ្ញុំមានការតក់ស្លុតឬភ័យខ្លាចនៅកិច្ចការទាំងនោះហើយមួយទៀតខ្ញុំរៀនក៏អត់ចូលហើយខ្ញុំមានអារម្មណ៍ថាជីវិតខ្ញុំគ្មានគោលដៅមិនដឹងថាថ្ងៃអនាគតខ្ញុំធ្វើអ្វីទេហើយពេលនោះក៏ខ្ញុំចូលពីសាលាខ្មែរមានសាលាមួយនៅក្នុងវត្តនៅចិត្តផ្ទះរបស់ខ្ញុំ
ន្លែងនោះគឺជាសាលារបស់កូរ៉េដែលគេបរៀនខ្មែរបរៀនអង់គ្លេសវាមានហើយពេលថ្ងៃឡើងគឺគេមានបាយយើងហូបមួយរយៈក្រោយមកដែលខ្ញុំបានរៀននៅទីនោះខ្ញុំបានឃើញថានៅទីនោះអត់សូវមានក្លេសាលាសម្រាប់ខ្ញុំចឹងធ្វើខ្ញុំបានឈប់ទៅប៉ុន្តែម្ដាយបានប្រាប់ឲ្យខ្ញុំនៅតែទៅហើយក៏បាននិយាយថាបើខ្ញុំអត់ទៅរៀនមានតែខ្ញុំរកការងារធ្វើហើយពេលនោះគឺខ្ញុំមានសេចក្តីភ័យខ្លាចយ៉ាងខ្លាំងដោយសារខ្ញុំមិនដែលធ្វើការនៅទីណាមិនដឹងថាត្រូវធ្វើអ្វីគឺខ្ញុំអត់ចង់ធ្វើហើយក៏ខ្ញុំនៅតែបន្តទៅប៉ុន្តែអគុណព្រះអង្គដែលព្រះអង្គមានផែនការសម្រាប់ជីវិតរបស់ខ្ញុំដោយសារឪពុករបស់ខ្ញុំជារៀងរាល់ថ្ងៃគាត់ទៅហូបកាហ្វេគាត់ក៏បានឃើញអង្គការមួយនៅទីនោះគាត់ឃើញមានក្មេងៗច្រើនទៅរៀនហើយគាត់មិនដឹងថាជាអង្គការអ្វីប្រហែលគាត់គិតថាជាកន្លែងរៀនភាសាអង់គ្លេសភាសាគាត់ឃើញមានបរទេសមានអីច្រើននៅទីនោះបន្ទាប់មកឪពុករបស់ខ្ញុំក៏បានប្រាប់ម្ដាយរបស់ខ្ញុំហើយនាំខ្ញុំមកចុះឈ្មោះរៀននៅអង្គការនោះហើយខ្ញុំពេលនោះក៏មានសេចក្តីភ័យខ្លាចភាសាខ្ញុំបានរៀនសាលាពីមុនគឺខ្ញុំឃើញគ្រូៗនៅទីនោះមិនមានសេចក្តីស្រឡាញ់មកចំពោះខ្ញុំហើយធ្វើឲ្យខ្ញុំភ័យខ្លាចដូចគ្នាក្នុងការដែលខ្ញុំចុះឈ្មោះរៀននៅអង្គការនៅទីនោះតបពីខ្ញុំចុះឈ្មោះហើយខ្ញុំក៏បានចូលរៀននៅទីនោះហើយពេលនោះក៏ខ្ញុំមានអារម្មណ៍ថាប្លែកពេលដែលខ្ញុំចូលរៀននៅអង្គការនោះខ្ញុំបានឃើញគ្រូគ្រូតច្រឹករបស់ពួកគាត់ខុសពីគ្រូគ្រូដែលខ្ញុំបានរៀននៅសាលាមុនពួកគាត់មានសេចក្តីស្រឡាញ់ពួកគាត់ប្រើពាក្យណែលើកទឹកចិត្តមកកាន់ខ្ញុំធ្វើឲ្យខ្ញុំមានអារម្មណ៍ថានេះជាសាលាដែលខ្ញុំចង់រៀនក្រោយពេលដែលខ្ញុំបានរៀននៅអង្គការនោះមួយរយៈខ្ញុំក៏ចាប់បានដឹងថាអង្គការនោះជាអង្គការគ្រឹះបរិស័ទហើយខ្ញុំចាប់បានឆ្ងល់ថាព្រះយេស៊ូវជាណានាហើយព្រះយេស៊ូវជាព្រះមកពីណាហើយព្រះយេស៊ូវនិងព្រះពុទ្ធខុសគ្នាយ៉ាងម៉េចហើយខ្ញុំក៏ចាប់បានសង្កេតមើលថាអ្នកដែលជឿនៅលើព្រះពុទ្ធសាសនាហើយនិងអ្នកដែលជឿនៅលើព្រះយេស៊ូវគឺអត្តចរិតរបស់ពួកគាត់ខុសគ្នាការនិយាយស្ដីអាកប្បកិរិយារបស់ពួកគាត់គឺខុសគ្នានឹងធ្វើឲ្យខ្ញុំចាប់ដើមចាប់អារម្មណ៍គឺចង់ស្គាល់ថែមទៀតចង់យល់ដឹងថែមទៀតអំពីព្រះយេស៊ូវហើយនៅទីនោះគឺគេមានបង្រៀនកុំព្យូទ័របង្រៀនអង់គ្លេសបង្រៀនណាសាក់ភ្លេងគឺគេមានតន្ត្រីការនឹងការរៀនរបស់ខ្ញុំក៏នៅតែមិនអាចបានប្រសើរឡើងការរៀនអង់គ្លេសរបស់ខ្ញុំធ្វើឲ្យខ្ញុំអត់មានការចងចាំរៀនអត់សូវចូលប៉ុន្តែនៅពេលមួយខ្ញុំបានមានសម្រេចចិត្តសុំលោកគ្រូចង់រៀនតន្ត្រីហើយពេលនោះគេមានច្បាប់សម្រាប់ដែលយើងចង់ចូលរៀនគឺគេតម្រូវឲ្យយើងធ្វើម៉េចយើងមកទៀនទាត់យើងស្មោះត្រង់យើងជាក្មេងគំរូដែលនៅក្នុងក្លឹបហើយពេលនោះក៏
ខ្ញុំនៅដែរស្មោះត្រង់ខ្ញុំធ្វើជាក្មេងល្អនៅក្នុងទីក្លឹបគ្រូបានឃើញពីភាពស្មោះត្រង់របស់ខ្ញុំក៏សម្រេចចិត្តឲ្យខ្ញុំចូលថ្នាក់តន្ត្រីការរៀនរបស់ខ្ញុំគឺលឿនជាងការរៀនភាសាអង់គ្លេសរបស់ខ្ញុំដែលខ្ញុំមានម៉ោងទី1គឺខ្ញុំរៀនអង់គ្លេសហើយមានម៉ោងចុងក្រោយគឺខ្ញុំរៀនតន្ត្រីអញ្ចឹងម៉ោងអង់គ្លេសភាគច្រើនខ្ញុំពិបាកនឹងចាប់ពិបាកនឹងរៀនចងចាំហើយប៉ុន្តែដល់ពេលម៉ោងតន្ត្រីគឺខ្ញុំរំភើបនឹងចង់ទៅរៀនចង់គឺខ្ញុំអត់ធ្មត់ស៊ូទ្រាំទោះបីការរៀនរបស់ខ្ញុំវាឈឺដៃប៉ុន្តែខ្ញុំនៅអត់ធ្មត់ដើម្បីចង់ចេះរៀនហ្គីតាចង់ចេះភ្លេងបន្ទាប់ពីការរៀនភ្លេងរបស់ខ្ញុំនៅពេលព្រឹកនៅពេលថ្ងៃខ្ញុំក៏មានថ្នាក់សាវកជាថ្នាក់ដែលខ្ញុំបានលើដូចជានៅក្នុងព្រះគម្ពីរដែលព្រះអង្គមានសាវករបស់ព្រះអង្គ12នាក់ហើយពេលនោះខ្ញុំឆ្ងល់ថាសាវកជាអ្វីហើយក៏ពេលដែលខ្ញុំចូលរៀនថ្នាក់នោះជាច្រើនថ្នាក់នោះគឺគេឲ្យមនុស្សដែលពេញវ័យធំធំបានចូលរៀនហើយពេលដែលខ្ញុំបានចូលរៀននៅទីនោះខ្ញុំចាប់ដើមដឹងយល់បន្តទៀតអំពីព្រះយេស៊ូវពីសាច់រឿងព្រះយេស៊ូវលះបង់ជីវិតរបស់ព្រះអង្គសម្រាប់យើងខ្ញុំសម្រាប់មនុស្សទាំងអស់នៅលើពិភពលោកដែលព្រះអង្គបានសង្កត់នៅលើឈើឆ្កាងដើម្បីលួសបាបរបស់យើងខ្ញុំបានរៀនជាច្រើនពីសាច់រឿងផ្សេងៗមានការលើកទឹកចិត្តពាក្យសម្ដីតចរិតនៅក្នុងនោះគឺគេបានបង្រៀនទាំងអស់ហើយធ្វើឲ្យខ្ញុំចាប់ដើមចិត្តរបស់ខ្ញុំចាប់ដើមចង់ផ្លាស់ប្រែពីជីវិតចាស់របស់ខ្ញុំក្រោយពេលដែលខ្ញុំបានរៀននៅអាសវៈនៅពេលមួយក៏យើងមានកម្មវិធីក្នុងការដែលយើងថ្វាយខ្លួនយើងគ្រូគ្រូក៏បាននាំយើងខ្ញុំទៅធ្វើវិធីជំនិចទឹកហើយពេលនោះក៏ខ្ញុំក៏បានសម្រេចចិត្តធ្វើវិធីជំនិចទឹកដើម្បីបានរួមរស់ជាមួយព្រះអង្គជាកូនរបស់ព្រះអង្គបានកើតជាថ្មីនៃជីវិតចាស់របស់ខ្ញុំពីមុននៅក្នុងលោកីយ៍ហើយក៏បានរួមឡើងវិញនៃជីវិតថ្មីជាមួយព្រះអង្គផងដែរពេលនោះជារៀងរាល់ថ្ងៃពហោះគឺយើងមានការថ្វាយបង្គំហើយយើងបានថ្វាយបង្គំជាមួយគ្នាជាមួយមិត្តភ័ក្តិជាមួយអ្នករៀនជាមួយគ្នាហើយពេលមួយនោះបងរបស់ខ្ញុំក៏គាត់បានជួបនឹងជាមួយព្រះអង្គហើយព្រះអង្គបានធ្វើកិច្ចការអស្ចារ្យពេលនោះគាត់ថ្វាយបង្គំហើយគឺគាត់អង្គុយគឺគាត់យំច្រើនហើយគ្រូគ្រូនៅទីនោះបានឃើញគឺគាត់គិតថាព្រះអង្គធ្វើកិច្ចការអីដូចចិត្តរបស់គាត់គឺគាត់បានយំជាច្រើនដូចយូរមែនតើហើយពេលចប់កម្មវិធីក៏គាត់បានហៅបងអូនខ្ញុំទៅអូហ្វីសអីសួរណែនាំថាព្រះអង្គបានធ្វើអីកិច្ចការអីសម្រាប់គាត់បានគាត់យំហេតុអីគាត់យំហើយគាត់បានឆ្លើយថាគាត់បានឃើញព្រះអង្គនាំគាត់ទៅលេងនៅសមុទ្រ
នាំគាត់លេងតោងសบายរីករាយហើយស្វើគាត់បានយកហើយគេក៏បានចង់សាកល្បងតែគាត់ថាតើគាត់ពិតជាឃើញព្រះភ័ក្រព្រះអង្គមែនឬក៏អត់ពេលនោះក៏គាត់បានផ្ដល់នៅរូបមុខរបស់ព្រះអង្គព្រះភ័ក្ររបស់ព្រះអង្គជាច្រើនហើយដែលមិនត្រឹមត្រូវគាត់ឲ្យគាត់មើលរូបនេះក៏ថាមែនឲ្យគាត់មើលរូបព្រះភ័ក្ររបស់ព្រះអង្គគឺគេព្យាយាមធ្វើគេដឹងគេឃើញគឺគេព្យាយាមប្រឌិតរៀបឡើងអញ្ចឹងក៏ថាមែនទេអត់ហើយមានរូបមួយរូបនោះជារូបដែលជាងគំនូរម្នាក់បានគូរនៅមុខរបស់ព្រះភ័ក្ររបស់ព្រះអង្គហើយរូបនោះគឺដើម្បីទូទាំងពិភពលោកគេក៏ស្គាល់ថារូបនោះជារូបនៃពិតហើយពេលនោះគ្រូនៅទីនោះបានឲ្យបងខ្ញុំមើលរូបនោះគាត់បានឆ្លើយថាបាទនេះជារូបដែលគាត់បានឃើញដូចពេលដែលគាត់បានក្មេងដែលគាត់បានឃើញដូចគ្នាអញ្ចឹងទៅជាអស្ចារ្យហើយអរគុណព្រះអង្គសម្រាប់ព្រះអង្គមានកម្រងការសម្រាប់ជីវិតរបស់បងខ្ញុំហើយនិងខ្ញុំហើយខ្ញុំពិតជាមានមោទនភាពសម្រាប់ផ្ទៃស្រឡាញ់របស់ព្រះអង្គហើយព្រះអង្គមានសម្រាប់ខ្ញុំហើយនៅបងរបស់ខ្ញុំនៅក្នុងគ្រួសាររបស់ខ្ញុំណាមានអ្នកជឿពីអ្នកខ្ញុំហើយខ្ញុំចង់ឃើញទីរំខានរបស់ខ្ញុំម្ដងបានជឿលើព្រះយេស៊ូវហើយបានការសង្គ្រោះដូចជាខ្ញុំដែរទោះឥឡូវនេះខ្ញុំតើបានជឿតែខ្ញុំស្គាល់ថាវាឆ្ងាយណាស់មួយក៏នឹងមកចិត្តទទួលដូចជាខ្ញុំនឹងបងខ្ញុំបងណាស់ហើយខ្ញុំឃើញពីការរីចម្រើនសម្រាប់បងខ្ញុំភាពស្មោះត្រង់របស់គាត់អង្គការព្រះអង្គដូចជាខ្ញុំហើយអរគុណព្រះអង្គសម្រាប់ថាការមានផែនការសម្រាប់ជីវិតរបស់ខ្ញុំផងដែរតាមមកក៏ខ្ញុំបានធំឡើងនៅទីនោះខ្ញុំបានរៀននៅទីនោះអស់រយៈពេលច្រើនឆ្នាំដែរហើយក៏គេឃើញពីដួងចិត្តរបស់ខ្ញុំពេលនោះគឺគេមានកម្មវិធីមួយក្នុងការដែលធ្វើកងដៃធ្វើខ្សែកអីសម្រាប់លក់នឹងបានរៀងគេលុយសម្រាប់អង្គការតោះមកទៀតក៏យូរទៅក៏គេបានសម្រេចចិត្តឲ្យខ្ញុំធ្វើការងារជាបុគ្គលិកបណ្ដាយនៅទីនោះខ្ញុំចង់អរគុណព្រះអង្គសម្រាប់ផែនការមួយទៀតដែលព្រះអង្គមានសម្រាប់ខ្ញុំគឺជាអ្វីដែលបងបានផ្ដល់ឲ្យខ្ញុំគឺអំណោយទានរបស់ខ្ញុំជាមួយនឹងផ្នែកតន្ត្រីកំឡុងពេលដែលខ្ញុំធ្វើការនៅទីនោះក៏មានក្រុមបេតិកជនគាត់មកចង់បើកក្រុមជំនុំហើយពេលនោះក៏ខ្ញុំបានមកចូលរួមនៅទីនោះក៏ខ្ញុំអាចជួយលេខភ្លេងជាមួយក្រុមថ្វាយគុំផងដែរហើយក៏បន្តមកបេតិកជននៅវិហាររបស់ខ្ញុំក៏
បានរកអាគារមួយសម្រាប់ក្រុមជំនុំពីមុនដែលមានអាគារយើងបានខ្ចីអាគារអង្គការសម្រាប់ធ្វើក្រុមជំនុំហើយបន្ទាប់មកក៏យើងមានអាគារតខ្លួនហើយពេលនោះខ្ញុំក៏បានជួយដឹកនាំផ្នែកគុំហើយនេះជាអ្វីដែលព្រះអង្គបានប្រទានឲ្យខ្ញុំព្រះអង្គបានដាក់សេចក្តីក្លាហានឲ្យខ្ញុំតែពីមុនខ្ញុំអត់មានសេចក្តីក្លាហានហើយព្រះអង្គបានដាក់សេចក្តីក្លាហានឲ្យខ្ញុំអាចដឹកនាំផ្នែកគុំទៅកាន់បងប្អូនតែមកចូលរួមផ្នែកគុំនៅវិហាររបស់ខ្ញុំមួយរយៈក្រោយមកខ្ញុំក៏បានសម្រាកពីការងារនៅអង្គការហើយខ្ញុំក៏ចាប់ផ្ដើមរកការងារថ្មីមួយទៀតហើយពេលនោះខ្ញុំត្រូវការម៉ូតូមួយគឺទុកដើម្បីមានមធ្យោបាយទៅរកការងារហើយខ្ញុំក៏បានបំរួមម៉ូតូមួយហើយពេលនោះខ្ញុំក៏បានរកការងារមួយផ្សេងថ្មីមួយទៀតបានខ្ញុំក៏ធ្វើការនៅទីនោះមួយរយៈធំហើយខ្ញុំក៏បានមានបញ្ហាជាមួយមេនៅទីនោះក៏បានឈប់ធ្វើការបន្ទាប់ពីខ្ញុំបានសម្រាកពីការងារទីនោះគេធ្វើលក់នៅតុកតូតម្លើងហើយខ្ញុំក៏អត់មានអីធ្វើហើយពេលនោះខ្ញុំត្រូវការលុយសម្រាប់បងម៉ូតូគេខ្ញុំពិបាកគឺថាពេលនឹងដូចជិតកូវីដអីផ្សេងៗចឹងព្យាយាមរកបងប្អូនព្យាយាមរកគេផ្សេងៗទៀតគឺអត់បានគឺលំបាកនៅពេលនោះបន្ទាប់មកខ្ញុំក៏ធ្វើជាអ្នក delivery ហាងគេលក់អាវ៉ាន់អនឡាញហើយនៅពេលដែលខ្ញុំធ្វើខ្ញុំទីមួយខ្ញុំអត់សូវស្គាល់ផ្លូវនៅទីក្រុងភ្នំពេញហើយអាវ៉ាន់ដឹកក្រានដាក់កគ្នាធ្វើឲ្យខ្ញុំពិបាកហើយការដឹកគឺយឺតយ៉ាវដោយសារខ្ញុំអត់មានចេះមើល Google Map អត់ដឹងទីតាំងច្បាស់លាស់ហើយក៏ខ្ញុំក៏សម្រេចចិត្តឈប់ខ្ញុំគិតថាវាលំបាកសម្រាប់ខ្ញុំពេកហើយក៏បន្តមកខ្ញុំបានអត់មានអ្វីធ្វើមួយសារទៀតអត់មានការងារធ្វើក៏ពិបាកមួយសារទៀតក្នុងការត្រូវរកលុយដើម្បីឲ្យម៉ូតូរបស់គេហើយពេលហ្នឹងវាបាក់ទឹកចិត្តខ្ញុំរៀងឃ្លាតឆ្ងាយពីព្រះខ្ញុំចាប់ដើមបន្ទោសព្រះខ្ញុំចាប់ដើមខឹងព្រះហេតុអ្វីមកខ្ញុំជួបនៅរឿងបែបនេះហើយអ្វីបានព្រះអង្គអត់ណែចាំជួយខ្ញុំហើយខ្ញុំក៏អត់ចង់ទៅវិហារឧស្សាហ៍ខ្ញុំព្យាយាមជួយវិហារច្រើនហេតុអីអ្វីដែលខ្ញុំធ្វើវាអត់ប្រែកលាស់ផ្សេងទៅខ្ញុំជួបទុកលំបាកវិញចឹងពេលនោះធ្វើឲ្យកំណត់ខ្ញុំខោព្រោះខ្ញុំដោយសារកំហឹងខ្ញុំដោយសារការអន់អល់ចិត្តខ្ញុំបានគិតខុសអំពីព្រះពេលដែលខ្ញុំបានបាត់កំហឹងខ្ញុំក៏ខ្ញុំគិតឡើងវិញថា
ខ្ញុំគិតថានេះឯងជាជំហានបន្ទាប់នៃជីវិតរបស់ខ្ញុំដែលព្រះអង្គចង់ដោះខាត់នៃជីវិតរបស់ខ្ញុំឲ្យខ្ញុំអាចមានរស់ដោយដោះស្រាយបាននូវបញ្ហាដែលខ្ញុំជួបចាប់តាំងពីខ្ញុំស្គាល់ព្រះអង្គចាប់តាំងពីខ្ញុំចាប់ដានចេញធ្វើការខ្ញុំអត់ដែរជួបការលំបាកអត់ដែរជួបបញ្ហាធំដូចពេលដែលខ្ញុំបានចេញពីការងាររបស់ខ្ញុំហើយខ្ញុំក៏បានស្គាល់នៅទឹកលំបាកស្គាល់ខ្ញុំអាចយកឈ្នះវាបានហើយពេលនោះក៏ខ្ញុំនៅជួយវិហារខ្ញុំទៅរៀបចំនៅវិហារពេលនោះខ្ញុំអត់មានអីធ្វើហើយក៏គ្រូបង្រៀនបានជួយរកការងារឲ្យខ្ញុំពេលនោះក៏គាត់បានឃើញនៅ website មួយគេបានផុសឬក៏គាត់ជាងជួសជុលម៉ូតូដែលគេរើសអ្នកដែលអត់ចេះសោះហើយពេលនោះខ្ញុំរៀងចាប់អារម្មណ៍មួយជំនាញការជួសជុលម៉ូតូសារខ្ញុំឆ្លាញ់ក្នុងការជួសជិតជីម៉ូតូហើយពេលនោះក៏ខ្ញុំបានដាក់ពាក្យបានតាក់ទងទៅខាងគាត់អរគុណព្រះអង្គដែលកន្លែងជួសជុលម៉ូតូមានមេជាងជាគ្រូបរិស័ទហើយពេលនោះខ្ញុំពិតជាសប្បាយចិត្តដោយសារការងារខ្ញុំមុនមិនមែនជាគ្រឹះបរិស័ទអញ្ចឹងវារៀងខុសផ្លែកសម្រាប់ខ្ញុំវារៀងមានសម្ពាធសម្រាប់ខ្ញុំបន្តិចដោយសារអ្នកធ្វើការនៅទីនោះអត់សូវមានតំណែងតំណងល្អអត់សូវមានសក្តីស្រឡាញ់ល្អការធ្វើកិច្ចការងារអញ្ចឹងខ្ញុំក៏មានអារម្មណ៍រំភើបពេលដែលខ្ញុំបានមកកន្លែងជួលម៉ូតូជាការងារដែរទោះបីកម្រៃរបស់ខ្ញុំមិនគ្រប់គ្រាន់សម្រាប់បង់ម៉ូតូប្រចាំខែប៉ុន្តែខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តក្នុងការធ្វើកិច្ចការងារអ្វីដែលខ្ញុំសប្បាយចិត្តគឺជារៀងរាល់ព្រឹកគឺយើងតែងតែមានការជួបជុំថ្វាយបង្គំសរសើរអង្គការព្រះអង្គហើយនឹងអានព្រះគម្ពីរជាមួយគ្នាហើយលើកទឹកចិត្តគ្នាទៅវិញទៅមកធ្វើឲ្យខ្ញុំមានអារម្មណ៍ថាការធ្វើកិច្ចការងារមួយនេះការរៀនធ្វើម៉ូតូមួយនេះធ្វើឲ្យយើងមានអំណរនឹងការធ្វើកិច្ចការងារលើពីនេះទៅទៀតមិនត្រឹមតែក្រុមការងារជួសជុលម៉ូតូជួបជុំគ្នាពេលព្រឹកតែប៉ុណ្ណោះប៉ុន្តែយើងមានក្រុមថតវីដេអូបានមកជួបជុំជាមួយយើងខ្ញុំរៀងរាល់សប្តាហ៍នៅថ្ងៃពុធហើយខ្ញុំពិតជាសប្បាយចិត្តដែលពួកគាត់ជាគ្រូបរិស័ទបានមកជួបជុំគ្នាហើយបានមកលើកទឹកចិត្តពួកខ្ញុំបន្ទាប់ពីខ្ញុំបានធ្វើការនៅទីនោះអស់រយៈពេល1ឆ្នាំមេជាងក៏គាត់បានទៅលេងស្រុកកំណើតរបស់គាត់រយៈពេល3ខែហើយពេលនោះធ្វើឲ្យខ្ញុំអត់មានអីធ្វើខ្ញុំក៏បានទៅដាក់ពាក្យធ្វើជាអ្នកដឹកអញ្ជើញមកហូបហើយពេលនោះដោយសារការដែលយើងបានជួបជុំគ្នាជាមួយក្រុមថតវីដេអូគេក៏បានស្គាល់ខ្ញុំហើយយើងបានស្គាល់គ្នាពេលនោះពួកគាត់មានប្រជិទ្ធសម្រាប់ធ្វើក៏គាត់ខ្វះគ្នាដោយសារមេពួកគាត់បានត្រឡប់ទៅលេខស្រុកកំណើតដូចគ្នាហើយក៏គាត់បានតាក់ទងមកខ្ញុំឲ្យខ្ញុំ
ជួយសម្រាប់ថតប្រជែងរបស់គាត់ហើយពេលនោះក៏ខ្ញុំរៀនរំភើបដែរដោយសារបានពុតគាត់ហើយខ្ញុំទៅជួយនៅពេលនោះពេលដែលខ្ញុំធ្វើការងារដឹងជួនខ្ញុំក៏ជាកូនជាងជួសជុលម៉ូតូដែរហើយពេលនោះមេថតវីដេអូក៏បានតាក់ទងទៅមេជាងជួសជុលម៉ូតូពីការដែលសុំខ្ញុំមកធ្វើកិច្ចការងារនៅកន្លែងគាត់ហើយពេលនោះក៏គាត់បានព្រមឲ្យខ្ញុំមកបំពេញការងារជា intern នៅសាលសូតូបងដែរហើយខ្ញុំក៏ពិតជាសប្បាយចិត្តដែលខ្ញុំបានធ្វើកិច្ចការងារនៅទីនេះអររយៈពេលជិត2ឆ្នាំហើយអរគុណព្រះអង្គសម្រាប់កម្រងការមួយនេះជាអ្វីដែលខ្ញុំស្រឡាញ់ជាអ្វីដែលខ្ញុំចង់ធ្វើឥឡូវខ្ញុំអាចធ្វើវាខ្ញុំចង់អរគុណព្រះអង្គសម្រាប់អំណោយទានដែលព្រះអង្គបានប្រទានឲ្យខ្ញុំអាចធ្វើកិច្ចការងារនៅសប្តាហ៍ថ្ងៃនេះទោះបីខ្ញុំអត់សូវមានចំណេះច្រើនភាសាអង់គ្លេសខ្ញុំអត់សូវខ្លាំងតែខ្ញុំអាចធ្វើនៅកិច្ចការងារនៅក្នុងទីនេះបានក្នុងទីនេះភាសាយើងសូដាប្រានៅភាសាហើយខ្ញុំអរគុណព្រះអង្គដែលព្រះអង្គបានឲ្យអំណាចទានខ្ញុំអាចធ្វើវាបានខ្ញុំបានរៀនច្រើនអំពីរៀបភ្លើងអំពីការថតនិងអ្វីៗនៅទីនេះដូចជាកាត់តវីដេអូកាត់តរូបភាពអេឌីតរូបភាពខ្ញុំពិតជាអរគុណមេដែលគាត់បានផ្តល់ការឲ្យខ្ញុំមានសមត្ថភាពមកដល់ពេលនេះក៏អរគុណព្រះអង្គសម្រាប់ប្រងការមួយនេះនៅក្នុងជីវិតរបស់ខ្ញុំខ្ញុំគិតថានេះជាកម្រងការរបស់ព្រះអង្គបាទខ្ញុំអត់មានព្រះអង្គខ្ញុំអត់ដឹងថាជីវិតខ្ញុំនឹងទៅជាយ៉ាងណាជីវិតខ្ញុំនឹងទៅដល់ទីណាហើយអន្តចរិតរបស់ខ្ញុំយ៉ាងម៉េចខ្ញុំអត់ដឹងដោយសារព្រះយេស៊ូវខ្ញុំមានសង្ឃឹមដោយសារព្រះយេស៊ូវខ្ញុំមានភាពក្លាហានដោយសារព្រះយេស៊ូវខ្ញុំអាចធ្វើនៅក្រុមកិច្ចការងារសប្តាហ៍ថ្ងៃនេះបានមិនតែប៉ុណ្ណោះក្រុមសាស្ត្រាចារ្យរបស់យើងនៅតែបន្តទៅជួបជុំគ្នាជាមួយក្រុមជួសជុលម៉ូតូហើយយើងបានប្រកបគ្នាបានបានអង្គុំជាមួយគ្នាអាននៅព្រះគម្ពីរជាមួយគ្នាហើយបានលើកទឹកចិត្តគ្នាទៅវិញទៅមកបានជួយជំរុញគ្នាទៅវិញទៅមកនៅសក្តីជំនឿរបស់យើងខ្ញុំហើយយើងខ្ញុំនៅតែបន្តដំណើរជាមួយព្រះយេស៊ូវជាចុងក្រោយខ្ញុំសូមលើកទឹកចិត្តបងប្អូនដែលបានទទួលជឿព្រះយេស៊ូវហើយសូមកុំបាក់ទឹកចិត្តនៅពេលដែលបងប្អូនជួបបញ្ហាជួបទុក្ខលំបាកសូមចាំថាព្រះឡောប្រងទ្រង់ធំហេតុមាត់ព្រះអង្គជាព្រះរបស់យើងព្រះអង្គនៅតែគង់នៅជាមួយយើងគ្រប់ពេលដែលយើងជួបបញ្ហាដូចជារូបខ្ញុំតែតែស្ដីមកទោសខ្ញុំតែតែខាងព្រះអង្គប៉ុន្តែចង់ក្រោយខ្ញុំបានដឹងថាអ្វីទាំងអស់ព្រះអង្គចង់ឲ្យខ្ញុំរីកចម្រើននៅក្នុងជីវិតរបស់ខ្ញុំព្រះអង្គចង់ឲ្យខ្ញុំរឹងមាំនៅជំនឿរបស់ខ្ញុំហើយខ្ញុំចង់លើកទឹកចិត្តបងប្អូនដែលមិនទាន់បានជឿសូមសាកល្បងលក់នៅក្តីស្នេហ៍របស់ព្រះអង្គគ្មានព្រះណាល្អជាងព្រះយេស៊ូវទេសូមសាកល្បងហើយជឿសារជីវិតរបស់ខ្ញុំមានព្រះយេស៊ូវខ្ញុំបានមកអង្គុយនៅទីនេះមកខ្ញុំអត់ព្រះយេស៊ូវខ្ញុំ
មិនដឹងថាខ្ញុំទៅដល់ទីណាចឹងសូមសាកល្បងហើយខ្ញុំស្គមថាទីបន្ទាល់របស់ខ្ញុំនៅប៉ះពាល់នៅដល់ចិត្តរបស់បងប្អូនហើយនឹងបានលើកទឹកចិត្តបងប្អូនទាំងអស់គ្នាសូមអរគុណសូមព្រះប្រទានពរ